្មានកំហឹងណាដែលមិនអាចយើងទប់បានទេយើងទប់មិនបានពេលហ្នឹងប៉ុន្តែក្រោយមកវានៅតែតិចទៅវិញទៅដែរអញ្ចឹងយើងសួរតែខឹងបានប្រយោជន៍អីបាទហើយការណែនាំរបស់អ្នកផ្សេងអញ្ចឹងដែរយើងកុំទុកជារឿងនឹងជារឿងធំប្រិមិត្តបាទបាទរស់នៅអ្នកណាក៏ខុសហើយគ្មានអ្នកណាមួយត្រូវទេអញ្ចឹងយើងគួរតែដាក់ចិត្តដាក់អារម្មណ៍ខ្លួនឯងថាมันមានបញ្ហាទេបាទបើគេជេរស្មើនឹងយកកំភ្លើងមកបាញ់អាហ្នឹងចាំយើងខឹងចាំយើងខ្លាចមកត្រឹមតែមកនិយាយអ្នកដែលធ្វើគឺខុសមានកំហុសអ្នកដែលមិនធ្វើគឺអ្នកស្លាប់បាទតែស្លាប់អីមានអីធ្វើហើយមានអីខុស